សួស្តីប្រិយមិត្តជួបជាមួយនឹងខ្ញុំបាទ Admin ST សាជាថ្មីនៅក្នុងការចែករំលែកអំពីរូបភាពប្លែកៗក៏ដូចជាអត្ថន័យនិងប្រវត្តិនៃរូបភាពទាំងអស់នោះផងដែរដែលនៅក្នុងថ្ងៃនេះខ្ញុំនឹងនាំលោកអ្នកទៅមើលរូបភាព10សន្លឹកដែលតាក់ទងទៅនឹងប្រវត្តិសាស្ត្រប្លែកៗនិងគួរឲ្យជក់ចិត្តនៅជុំវិញពិភពលោកឥឡូវនេះចង់ដឹងតើតើរូបភាពប្រវត្តិសាស្ត្រប្លែកៗទាំង10រូបនោះមានរូបអ្វីខ្លះសូមអញ្ជើញទៅទស្សនាទាំងអស់គ្នាទី1គឺជារូបភាពទាហានអង់គ្លេសដែលបានវឹកហាត់ដោះមីនដោយមិនប្រើភ្នែកមើលដើម្បីអាចធ្វើការបាននៅក្នុងទីងងឹតដែលរូបភាពមួយនេះថតនៅក្នុងឆ្នាំ1943ទី2គឺជារូបភាពនៃការកកស្ទះចរាចរណ៍នៅក្នុងទីក្រុងបេកឡាំងនៅពេលដែលអាឡឺម៉ង់ខាងកើតផ្លាស់ទីចូលទីក្រុងបេកឡាំងខាងលិចបន្ទាប់ពីជញ្ជាំងទីក្រុងបេកឡាំងបានដួលរលំនៅក្នុងឆ្នាំ1989ទី3គឺជារូបភាពទាហានស្រីអង់គ្លេសម្នាក់បានដួលសន្លប់បាត់ស្មារតីនៅចំពោះព្រះភ័ក្ត្រមហាក្សត្រយានីអេលីសាបេតដែលកំពុងតែត្រួតពិនិត្យកងទ័ពនារីនៅក្នុងទីក្រុងស្រូបេរីនៃប្រទេសអង់គ្លេសនៅឆ្នាំ1949ដោយឡែកសម្រាប់រូបភាពទី4គឺជាទិដ្ឋភាពភ្ញៀវទទួលទានអាហារពេលល្ងាចនៅលើអគារពាណិជ្ជកម្ម World Trade Center នៅក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកកាលពីឆ្នាំ1993ទី5គឺជារូបភាពបុរសម្នាក់នៅឆ្នេរសមុទ្រ Hemskirk នៅក្នុងប្រទេសហូឡង់ដែលត្រូវប៉ូលីសផាកពិន័យដោយសារតែស្លៀកពាក់លិចលើលិចក្រោមនៅក្នុងឆ្នាំ1931ទី6គឺជារូបភាពអ្នកបំផ្ទុះក្របបែកជនជាតិចិនដែលកំពុងបំពាក់ក្របបែកដើម្បីប្រើនៅក្នុងការវាយប្រហារទៅលើរថក្រោះរបស់ជប៉ុននៅសមរភូមិតៃសេឈ្យងនៅក្នុងឆ្នាំ1938ទី7គឺជារូបភាពអាកាសយានិកជនជាតិអាមេរិកអាហ្វ្រិកដំបូងគេបង្អស់គឺលោក Robert Lauren ថតនៅថ្ងៃទី30ខែមិថុនាឆ្នាំ1967តែជាអកុសលរូបលោកបានស្លាប់នៅក្នុងអបតវហេតុធ្លាក់យន្តហោះនៅថ្ងៃទី8ខែធ្នូឆ្នាំ1967ទាំងមិនទាន់បានហោះទៅកាន់អវកាសទី8គឺជារូបភាពរបស់ទាហានអាមេរិកម្នាក់និងកូនកុងគូរូដែលថតនៅក្នុងប្រទេសអូស្ត្រាលីកាលពីឆ្នាំ1942ទី9គឺជារូបភាពនៃវត្ថុចល័តនៅលើមួកដែលបង្កើតឡើងដោយបុរសជនជាតិអាមេរិកនៅក្នុងឆ្នាំ1931ទី10គឺជារូបភាពរបស់បុរសម្នាក់ដែលមានស្បែកយាដ៏ចម្លែកហើយគាត់មានឈ្មោះថា Philip Wall ហើយរូបថតមួយនេះគឺថតនៅក្នុងឆ្នាំ1900សូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀត